សួស្តីបងប្អូនថ្ងៃនេះយើងដល់មើលធីបការព្រៀនធីបការដោយប្រើម៉ាស៊ីនក្នុង IX 7គុណពេញសាច់ក្នុងបាត់រងសិនធំក៏មានសិនទួយក៏មានដែរបើសិននេះគណៈបរំអាចតទៅបានតាមយកលេខទូរស័ព្ទដែលទុកខាងក្រោមអាចផ្ញើបានគ្រប់ខេត្តការធ្វើធីបគឺមានការរៀបចំស្រោស្រមស្រមដូចខាងនេះគឺម៉ាស៊ីន GMG613 គុណគឺព្រិនសាច់ខ្នងព្រិនគូសំរីកាប្រមាញ៉ាច់ទុកទឹកបងជិលើមកព្រឹកតែអាចតាមម៉ាក់ទេអត់លោកអូននេះលើសាណែពីបានតកាយកវាយការបងប្អូនបងប្អូនគាត់មានកកកាចេញពីនឹងមកផលបួរតកវាយតកវាយទៀតផលព្រលឹមឡើងបានជួនផលមកយកបន្ទប់បើសិនហ៎ផលនឹងយករដ្ឋបាលស្រុកកវាយ